បាទជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំរ៉ាន់សុកលីម្ដងទៀតហើយបាទថ្ងៃនេះដែរគឺយើងបំបាយបរិយាកាសរបស់យើងបាទមកបាទធ្វើវីដេអូនៅកណ្ដាលវាលស្រែម្ដងបាទដោយសារតែចាំម៉ាស៊ីនបូតបាទហើយយើងក៏ឆ្លៀតឱកាសនេះធ្វើវីដេអូតែម្ដងទៅដោយសារតែចាំយូរពេកហើយឥឡូវគាត់កំពុងតែបូតស្រែផ្សេងបាទអញ្ចឹងយើងបានឃើញទៅលើចំណងជើងវីដេអូរបស់ខ្ញុំហើយថ្ងៃនេះខ្ញុំនិយាយអំពីបាទគ្រូគីមីវិទ្យាដែលខ្ញុំបាទចូលចិត្តនិងដកស្រង់បទពិសោធន៍រៀនតាមគាត់បាទអញ្ចឹងនរណាក៏តែងតែពេញចិត្តនៅការបង្រៀនរបស់គ្រូហើយក៏យកក្បួនរៀននិងបាទប្រវត្តិនៃការសិក្សារបស់គាត់ហ្នឹងយកមកដាក់ក្នុងខ្លួនដែរដើម្បីជា inspire អារម្មណ៍របស់យើងហ្នឹងឲ្យកាន់តែចូលចិត្តក្នុងការរៀនផងដែរហើយមិនខុសទេគ្រូណាដែលយើងចូលចិត្តគឺយើងប្រកាសជាចង់ដឹងពីបទពិសោធន៍របស់គាត់ហើយគ្រូណាដែលយើងមិនចូលចិត្តសូម្បីតែលឺឈ្មោះក៏យើងមិនចង់លឺដែរមិនអញ្ចឹងកន្លងមកខ្ញុំបានរៀនជាមួយនឹងលោកគ្រូទឹមច័ន្ទដែលរៀននៅសាលាវិទ្យាល័យបាទសុកអានព្រៃមេឡងបាទនៅក្នុងស្រុកកោះអណ្ដែតខ្ញុំនៅខេត្តតាកែវនៅស្រុកកោះអណ្ដែតអញ្ចឹងគឺខ្ញុំរៀននៅសាលាមឡងហ្នឹងចាប់ពីថ្នាក់មត្តេយ្យរហូតដល់ថ្នាក់ទី12និយាយរំទៅគឺរៀននៅសាលាព្រៃមេឡងហ្នឹងគ្រប់កម្រិតថ្នាក់តែម្ដងបាទអញ្ចឹងគឺងាយស្រួលទេប៉ុន្តែចំពោះការរៀនកន្លងមកខ្ញុំគឺស្អប់មុខវិជ្ជាគីមីវិទ្យាដូចខ្ញុំបានជម្រាបខាងដើមអញ្ចឹងកាលខ្ញុំរៀននៅអនុវិទ្យាល័យប៉ុន្តែនៅពេលដែលយើងឡើងដល់វិទ្យាល័យដោយសារតែជួបគ្រូដែលគាត់យើងមាននិស្ស័យជាមួយគាត់អាចថាយើងមាននិស្ស័យជាមួយគាត់បាទខ្ញុំជំរុញឲ្យខ្ញុំចូលចិត្តរៀនគីមីវិទ្យាហើយអ្វីដែលខ្ញុំជំរុញឲ្យខ្ញុំចូលចិត្តរៀនគីមីវិទ្យាខ្លាំងបំផុតនោះគឺការថ្លឹងសម័យការនិងសរសេរសម័យការតាមប្រតិកម្មនៅពេលដែលខ្ញុំបានចាប់ផ្ដើមសរសេរសម័យការតាមប្រតិកម្មហើយគឺខ្ញុំមានអារម្មណ៍ថាខ្ញុំចង់រៀនគីមីវិទ្យាហើយខ្ញុំក៏ចង់ដឹងអំពីបាទមេរៀនគ្រប់បានកម្រិតគ្រប់ចំណុចនៅក្នុងគីមីវិទ្យាហ្នឹងគឺខ្ញុំចង់ដឹងខ្លាំងមែនទែនបាទតាំងពីការហៅឈ្មោះតាំងពីការបាទស្គាល់តារាងខូបនិធាតុគីមីចាំរូបមន្តរបស់វាស្គាល់អំពីប្រតិកម្មរបស់វាទង្វើរបស់វាឬក៏ធាតុផ្សេងដែលវាមានសមាសធាតុចូលផ្សំបង្កើតបានដូចជារូបមន្តអីមួយជាដើមអញ្ចឹងគឺធ្វើឲ្យខ្ញុំនេះចាប់ផ្ដើមប្រមូលអារម្មណ៍និងចាប់ផ្ដើមគិតស្រឡាញ់នៅមុខវិជ្ជានេះខ្លាំងមែនតើគ្រូដែល inspire អារម្មណ៍បានន័យថាជំរុញទឹកចិត្តឲ្យខ្ញុំរៀនគីមីខ្លាំងជាងគេគឺលោកគ្រូទឹមច័ន្ទប៉ុន្តែគ្រូដែលខ្ញុំជានិមិត្តរូបរបស់ខ្ញុំនោះដែលខ្ញុំស្រឡាញ់ជាងគេគឺលោកគ្រូជ័យធាវីខ្ញុំមើលការបង្រៀនរបស់គាត់គឺមិនសាំញ៉ាំមិនពិបាកយល់ហើយក៏បង្រៀនច្បាស់ល្អខ្ញុំមើលគាត់ទៅគឺមានអារម្មណ៍ថាខ្ញុំគឺអាចយកជាគោលបានយកជានិមិត្តរូបរបស់ខ្ញុំបានអ្នកទាំងអស់គ្នាគិតដូចខ្ញុំអត់ហើយតើអ្នកទាំងអស់គ្នាគិតថាតើអ្នកទាំងអស់គ្នាចូលចិត្តគ្រូមួយណាដែរហើយនឹងស្រឡាញ់គាត់មិនមែនថាខ្ញុំស្អប់ទេខ្ញុំស្រឡាញ់គ្រូទាំងអស់ប៉ុន្តែគ្រូដែលខ្ញុំយកជានិមិត្តរូបគឺលោកគ្រូជ័យធាវីខ្ញុំមើលការ live របស់គាត់មើលពីបទពិសោធន៍ឬក៏ប្រវត្តិនៃការសិក្សារបស់គាត់មើលទៅគឺចាប់អារម្មណ៍គឺគាត់មានប្រវត្តិនៃការសិក្សារបស់គាត់ហ្នឹងគឺមើលទៅគឺកំសត់មែនតើហ្មងលោកគ្រូជ័យធាវីអញ្ចឹងយើងអាចមើលពីប្រវត្តិរបស់គាត់បានដោយសើចតែឈ្មោះប្រវត្តិលោកគ្រូជ័យធាវីទៅនឹងឃើញហើយសៀវភៅដែលខ្ញុំស្រឡាញ់ជាងគេសៀវភៅគីមីដែលខ្ញុំស្រឡាញ់និងគិតថាអាចយកជាគោលបានណាអ្នកគ្នាដឹងថាសៀវភៅអីទេខ្ញុំនឹងដាក់ក្នុងអេក្រង់ទូរស័ព្ទនេះនឹងឃើញហើយថាតើខ្ញុំបាទចូលចិត្តសៀវភៅមួយណានៅក្នុងគីមីវិទ្យានេះភ្លេចជួយចុច like subscribe នៅ Channel YouTube របស់ខ្ញុំម្នាក់មួយផងអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនានៅវីដេអូមួយនេះអរគុណច្រើន